លោកគ្រូពេលនេះតោះតេងនិងយំយ៉ាងណាក៏មិនអាចសើចបានដែរពួកជើងមិនចំភាក់គ្នាទេទីនាងតេងមនុស្សចេតនានេះនាងចំភាក់ខ្ញុំចំភាក់នាងមិនចំភាក់គ្នាទើបហៅថាអ្នកដតីមិនមែនគ្នាឯងទេយាយត្រៃអរគុណកម្មថារបស់លោកក្នុងរយៈពេលនេះខ្ញុំមិនអាចបង្កបញ្ហាដល់លោកទៀតទេខ្ញុំត្រូវវើចានធ្វើខ្វាក់ភ្នែកក៏លោកមិនអាចឈឺចិត្តដែរវើចានស្លាប់បាត់ហើយចោះសិនជីវិញនោះគេនឹងកាត់ខ្ញុំជា8កងនៅទីនេះនាងត្រាកូននោះនឹងកាត់នាងជា8កងពីពេលនេះតែពួកយើងត្រូវតែគ្រប់គ្រងខ្លួនឯងឲ្យបានល្អទី1ខ្ញុំមិនអាចសើចខ្លាំងខ្លាំងបានទេមិនចឹងលោកគ្រូនឹងយំហើយអទី2ខ្ញុំក៏មិនអាចពន់យំនៅទីណាបានដែរមានរឿងដែលពិបាកចិត្តត្រូវតែប្រាប់លោកគ្រូមិនចឹងនៅពេលដែលគេបង្រៀនសាសនោះអាចស្រាប់តែសើចមិនចឹងគឺអាម៉ាស់មកខ្លាំងណាស់ទី3ពួកយើងមិនត្រូវហូបឆ្អែតពេកទេជាពិសេសគឺខ្ញុំទី4កុំឲ្យត្រជាក់ពេកក៏មិនត្រូវក្តៅពេកដែរទី5កុំផឹកស្រាច្រើនពេកកុំឆាប់ដេកពេកអីតើជាយ៉ាងណាខ្ញុំនឹងគេធ្លាប់ដេកចិត្តគ្នាយ៉ាងនេះតែចង់បានអ្វីទៀតទេទេវតាល្អចំពោះអញណាស់ទៅហើយពុកម៉ែបងប្អូនទាំងអស់គ្នានៅផ្ទះពឹងឪពុកម្ដាយចិញ្ចឹមក្រៅពឹងមាត់ភ័ក្រខ្ញុំតែតែមិនអត់ទីនេះសូមទាំងអស់គ្នាជួយផងឡោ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 សាមែនអាឆាអាឆាមិនពេលអញអាយុ18ឆ្នាំក៏រស់នៅដែរបែបនេះដែរគ្ម
្មេងលោកគ្រូមិនធ្វើជាស្ដេចស្រីក៏មិនអីនោះដែរតោះក្រាន់តៃខ្ញុំត្រូវតែយកថងឈិនខ្លួនរបស់ខ្ញុំមកវិញឡោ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 នៅក្រៅក្រុង30យោជន៍មានចលងភ្នំស៊ីណានមួយហុំព័ទ្ធទៅដោយចំហាយពឹសប្រហែលជាអាចជួយចាត់ការអកោនោះឲ្យឯងបានតែចាំទុកណាស់ត្រូវទៅមុនពេលដែលជំងឺទឹកកកឯងរើឡើងទៅបានគេនេះលបងអេងអើយបងកំចុលមកអីខ្ញុំមិនចង់ឲ្យបងឃើញរោគរៀងរបស់ខ្ញុំនៅពេលនេះទេសៀនអេងតាខ្ញុំធ្វើឲ្យបងភ័យហើយមែនទេតាមានរឿងអីទៅនឹងមេតបមិនសមញខ្ញុំមកពីបងកាំងវិញចៃដានជប់នឹងមេតបលៀនអ៊ីចាញ់មកពីក្នុងបន្ទប់របស់ព្រះរាជិនីអញក៏និយាយផ្ដេសផ្ដាស់អីនាងបានឃើញអីទៀតទៅខ្ញុំឃើញទូកាអារបស់ព្រះរាជិនីមិនបានបាត់ទេចម្លែកខ្លាំងណាស់ព្រឹកមិញខ្ញុំប្រទះឃើញម្សៅផ្ការស្័យខ្មោចនៅក្នុងអារបស់ព្រះរាជិនីក៏មិនអាចនិយាយអ្វីបានដែរអញក៏និយាយផ្ដេសផ្ដាស់អីលបងអេងបងកំទុកក្នុងចិត្តអីរបស់តែងទួចមិនអីទេខ្ញុំមិនអីទេណាជីជិនអ្នកចេញទៅសិនចុះចាសៀនអីរឿងមួយនេះខ្ញុំនឹងទៅរកលៀនអ៊ីសួរឲ្យបានច្បាស់តែរឿងនេះកុំអាលរំលឹកបានទេល្អបងនិយាយថាមិនគេអញ្ចឹងហើយមិនអីទេរឿងដែលធ្វើបានព្រះជនីមិននឹងអាចមិនរំលឹកបានទេតើរឿងនេះវាយ៉ាងម៉េចលោកម្ចាស់នៅក្នុងចិត្តរបស់លោកខ្ញុំគឺជាមនុស្សពូកែប្រាល្បិចណាស់មែនទេតែមនុស្សដែលបានឃើញយើងចេញពីបន្ទប់របស់ព្រះរាជិនីមិនត្រឹមតែជាជឿនម្នាក់ទេមែនខ្ញុំចូលទៅក្នុងបន្ទប់គេមែនគេព្រោះតែខ្ញុំចង់ស៊ើបដឹងថាចឹងនេះសារភាពហើយខ្ញុំបានឃើញទូសិនអ៊ីមានក្បាច់គុនខ្លាំងពូកែគ្រប់ស្នៀតគឺផ្ដាច់ជីវិតបានខ្លួនគេមានស្លាប់មាសមួយណៃប្រហើយនាងគឺបន្ទោថាជំរំធំជាងម្នាក់ម្នាក់គឺសុទ្ធតែលងីលងើមានតែនាងទេដែលឆ្លាតមែននេះនិយាយឲ្យច្បាស់ខ្ញុំមិនមែនមានន័យបែបហ្នឹងទេតែម្សៅផ្ការស្័យខ្មៅនៅលើខាងនេះគេប្រកាសថាខ្ញុំជាអ្នកប្រខៃទៀតពីអសរុះរវាងនាងហើយនឹងព្រះជនីគឺពិតជាស្មានថាពូជើងមិនដឹងតែមែនទេសេណាចាប់ខ្លួនមេធប់លៀងអ៊ីដាក់ទោសតាមច្បាប់ទៅលោកម្ចាស់លៀងអ៊ីមិនជាមនុស្សស្រីដែលចិត្តចង្អៀតទេគេប្រកាសជាមានការយកច្រឡំជាមួយនឹងសិនអ៊ីសូមលោកម្ចាស់ភ័យទោសមានការយកច្រឡំទេអ្វីក៏ខ្ញុំមិនបានធ្វើដែរមិនមកទេលៀនអ៊ីនាងអងអាចក្លាហានប្រយុទ្ធមិនឆាញ់មនុស្សប្រុសទីតែថ្ងៃនេះមើលទៅខ្ញុំមើលនាងខុសចាប់តាំងពីកងទ័ពបាសីប្រាក់យើងតែងតាំងទូសៀនអ៊ីជារាជនីកងទ័ពមានកម្លាំងខ្លាំងខ្លាណាស់តែនាងវិញក្នុងនាមជាមេទ័ពរងប្រកួតប្រជែងគ្នាប្រាថ្វីដៃក៏ខ្វក់របស់មនុស្សនាងដឹងទូដែរទេដាក់ទូតាមច្បាប់កងទ័ពទៅលោកម្ចាស់លៀនអ៊ីប្រូតកងទ័ពបាសីប្រាក់យើងសាងគុណសម្បត្តិច្រើនណាស់សូមលោកម្ចាស់ពិចារណាផងលបងថាចេញទៅបើពេលដែលខ្ញុំនិយាយទាំងអស់អ្នកទាំងអស់គ្នាមិនជឿទៅហើយអញ្ចឹងហើយចាស់លៀនអីខ្ញុំសឹកចិត្តទទួលពីណាចាំលោកមេធំអីចេញទៅលោកម្ចាស់លោកម្ចាស់
ឈប់ទៅឈប់ទៅលោកបងដឹមចាស់លេនអ៊ីមិនត្រឹមតែជាមេតបរងរបស់ខ្ញុំទេហើយជាប្អូនស្រីថតរបស់ខ្ញុំទៀតផងបាទលោកម្ចាស់ចង់ពីណីសូមពីណីខ្ញុំមកចុះលោកបងមួយយ៉ាងហើយចុះការពីណីដែលនៅសល់គឺមិនចាំបាច់ទេអរគុណលោកម្ចាស់កុំក្រាំបងយកឆ្នាំមកឲ្យឯងហើយតែរបស់របស់បងធ្ងន់ជាងខ្ញុំបងមិនអីទេថ្ងៃនេះលោកម្ចាស់ប្រតិការបន្តិចហើយតែគាត់ក៏ធ្វើដើម្បីកិច្ចការធំដែរចាប់បងវិញនោះឯងមិនរស់នៅជាមួយនឹងសៀនអ៊ីងឯងមិនដឹងថាគេបងត្រូវគេពង្វក់យ៉ាងនេះហេនៅក្នុងភ្នែកឯងបងគឺជាមនុស្សបែបនេះសំតោះតែបងហ៊ាននិយាយថាក្នុងចិត្តបងគ្មានគេដែរទេលោកបងប្រមាណរំពាត់នេះគឺឈឺខ្លាំងណាស់តែมันស្មាននឹងភាកបានដែលបងមិនជឿខ្ញុំនោះទេឯងសម្រាប់ឲ្យបានល្អចុះកុំចិត្តទៅគិតប្តីប្រដាក់អីខ្ញុំសូមវាលោកម្ចាស់ហើយពេលរបស់ខ្ញុំជាហើយនឹងនាំតបវាយលោកលៀងឆឹងភ្លាមມັນបំបាច់លៀងឆឹងខ្ញុំមិនមកវិញទេរឿងនេះមិនងាយស្រួលនោះទេឯងកុំឆេវឆាវសោះມັນបាច់និយាយទៀតទេលៀងអីដល់យើងមើលទៅដល់យើងនេះនេះល្អដាស់ទេរាជនីអាយ៉ាត្រង់នៅរស់ហេ